បាននេះជាកសិដ្ឋានចិញ្ចឹមមាន់នៅតំបន់ព្រៃភ្នំហើយមើលទៅដូចជាទំនើបដល់ហើយបងប្អូនគេធ្វើជានរីឈីចឹងមកដឹកចំណីទៅកាន់ទីតាំងដែលមាន់គាត់ចិញ្ចឹមណាបងប្អូនតាមចលងភ្នំតាមចកែភ្នំតាមលបាក់ភ្នំចឹងមកបាទគាត់ធ្វើជានរីហ្នឹងកង់មួយបងប្អូនដោយសារធ្វើជាស្នួរដែកមួយចឹងមកហើយគាត់បើកបញ្ជាទៅតាមស្នួរដែកហ្នឹងអត់ប៉ះពាល់ដល់មាន់ទេបើសិនណាជាកង់4ហ្នឹងអាចកាន់មាន់ខ្លះតែស្នួរកង់មួយចឹងអត់មានកាន់មាន់ទេបាទហើយដឹកទៅកាន់ទីតាំងមួយគឺមាន់ទៅដល់ម៉ោងដល់ពេលវារត់តាមប្រសេពផ្សាច់គេល្អមើលណាបងប្អូនបាទយើងគួរតែធ្វើអញ្ចឹងមួយដែរដើម្បីជាអារម្មណ៍របស់យើងបងប្អូនរស់នៅតំបន់សុកស្រែព្រៃភ្នំអញ្ចឹងមកហើយក៏ជាកន្លែងរមណីយដ្ឋានមួយដ៏ល្អសម្រាប់យើងទៅលេងដែរ